ទស្សនកិច្ចជនជាទីមេត្រីព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងសមាជិកក្រុមប្រឹក្សាសន្តិសុខអង្ការសហប្រជាជាតិថ្កោទោសក្រុមហាម៉ាស់ជំវិញការធ្វើប្រហារត្រង់ត្រីធំលើប្រទេសអ៊ីស្រាអែលក៏ប៉ុន្តែសារព័ត៌មានអាមេរិកបានបង្ហាញការសោកស្ដាយចំពោះការខ្វះខាតភាពឯកជន ប euh, ្រទេស no ជីច្រើនជាសមាជិកក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិបានថ្កោលទោសក្រុមហាម៉ាស់ជំវិញការវាយប្រហារទ្រង់ទ្រាយធំលើអ៊ីស្រាអែលប៉ុន្តែสหរដ្ឋអាមេរិកបានបញ្បង្ហាញការសោកស្ដាយចំពោះការខ្វះភាពឯកឆាន់នេះបើយតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃចន្ទទី9ខែតុលាឆ្នាំ2023នៅឯកិច្ចប្រជុំបន្ទាន់មួយកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះម៉ោងនៅញូវយ៉កសហរដ្ឋអាមេរិកនិងអ៊ីស្រាអែល បានជំន្រិញឲ្យមានការថ្កោលទោសយ៉ាងខ្លាំងទៅលើក្រមសកម្មប្រយុទ្ធប៉ាឡេសទីនហាម៉ាស់នៅក្នុងតំបន់កាសាសម្រាប់ការបើកការវាយប្រហារដល់ភ្នាក់ផ្អល់មួយកាលពីថ្ងៃសៅរ៍ថ្លែងប្រាប់អ្នកសារប៉ដាមីនបន្ទាប់ពីកិច្ចប្រជុំបិទទ្វារលោករ៉ូបឺតវូដជាមន្ត្រីការទូតអាមេរិកចੰកពោះម្នាក់បានគូបញ្ជាក់យ៉ាងដូចនេះថាមានប្រទេសជាច្រើនបានថ្កោលទោសការវាយប្រហាររបស់ក្រុមហាម៉ាស់ប៉ុន្តែមិនមែនគ្រប់ប្រទេសទាំងអស់បានថ្កោលទោសនោះទេ គូបញ្ជាក់ផងដែរថាអ៊ីស្រាអែលបានបើកការវិយប្រហារលើដម័នកាសាប៉ាឡេស្ទីនកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះដោយបានសម្លាប់មនុស្សចំនួនជាង400នាក់គណៈចលនជាតិអ៊ីស្រាអែលជាង700នាក់ត្រូវបានរាយការថាបានបាត់បង់ជីវិតកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា